Puppies, say hi, Chamnan. Hi, Uncle Chamnan. We're happy for you. Congratulations. Yes. Are you happy? Yeah. Look how happy they are. They're so happy. Congratulations on your 100,000 YouTube subscribers. Yes, puppies. Are you excited for him? Say we love you. Hello? Hi, how are you? Oh, good, finally. Yeah. Okay. So, how's it going? Good, how are you? I'm good too. I miss you so much. I know, I miss you too. Yeah, right now we cannot go anywhere just because of COVID-19 and we just stay home. And I just, I was in quarantine 2 times continually. So, Wow. yeah. I just stay and then prepare my lesson and yeah. But I mean, at least you love teaching English, which is wonderful that you're Yes, doing that. this you is know what I mean? Yeah, I know this is it comes from my background as well because I spend on my time It does. I do I think it's really beautiful that you got to do something that you love. You know yeah, what I mean? yeah, I know. I'm happy, I'm so satisfied with what I'm doing right now. The successful people do something that we are successful and then we produce the other people to be successful is called success. Yeah. បាទសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសយើងទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទសូមធ្វើវីដេអូបន្ថែមមួយទៀតដែលខ្ញុំបានព្រឹកមិញខ្ញុំទេទៅបងស្រីធរជនជាតិអាមេរិកខ្ញុំណាបងប្អូនបាទខ្ញុំបានទេទៅប្រាប់គាត់អំពីជោគជ័យរបស់ខ្ញុំដែលខ្ញុំខំប្រឹងព្រោះគាត់ជួយឧបត្ថម្ភខ្ញុំរៀនច្រើនមែនទែនជនជាតិអាមេរិកហ្នឹងហើយខ្ញុំទេទៅតែខ្ញុំបាន 100k ណាបងប្អូនបាទព្រោះខ្ញុំមានរឿងអីខ្ញុំច្រើនភាសាមួយគាត់អញ្ចឹងទៅព្រឹកមិញជើងនិយាយអបអរសាទរខ្ញុំថ្ងៃខួបកំណើតអីរួចហើយអញ្ចឹងមកគាត់ក៏ខ្ញុំនិយាយពីគោលដៅបន្ថែមគឺខ្ញុំនិយាយរៀបរាប់អំពីប្រជាជនកម្ពុជានិយាយជាពិសេសបងប្អូនដែលជួយគ្រប់គ្រងការងាររបស់ខ្ញុំដែលធ្វើវីដេអូមេរៀនបងប្អូនរៀនជាមួយហើយនឹងបងប្អូនដែលគ្រប់គ្រងនៅក្នុង YouTube នេះបាទចឹងទៅខ្ញុំបានដាក់គោលដៅមួយទៀតគឺtarget របស់ខ្ញុំមួយទៀតគឺយកបតង់មាស1លាន subscriber មិនមែនរឿងធម្មតាបងប្អូន channel រៀនណាបងប្អូន channel អប់រំ channel បែប content education នេះមិនមែនធម្មតាទេមកលាន subscriber នេះមិនមែនជារឿងធម្មតាសម្រាប់ content ហើយ content លំដាប់មិនមែន international ទៀតបើសិនជា content ជា international និយាយអង់គ្លេសសុទ្ធអាចថាមានអាស៊ីដូចជាថៃដូចយួនដូចអីចឹងគាត់ចង់រៀនអង់គ្លេសគាត់យើងនិយាយអង់គ្លេសសុទ្ធចឹងអាចថាតាក់ទាញគាត់បានតែនេះខ្ញុំធ្វើ content អង់គ្លេសតែជា content សម្រាប់ខ្មែរបាទមិត្តភ័ក្ដិខ្ញុំគាត់ recommend ឲ្យខ្ញុំធ្វើជាអង់គ្លេសសុទ្ធដែរណាបងប្អូនបាទជាអង់គ្លេសសុទ្ធក៏ប៉ុន្តែវាល្អសម្រាប់បងប្អូនដែល level គាត់រៀនខ្ពស់គាត់ចេះរៀនច្រើនហ្នឹងគាត់អូខេគាត់ទទួលយកបានតែសម្រាប់បងប្អូនខ្លះគាត់អត់សូវប្រកែទេហើយមួយទៀតខ្ញុំចង់ធ្វើ content ជាខ្មែរដោយចិត្តរបស់ខ្ញុំហ្នឹងខ្ញុំចង់ធ្វើភាសាបរិញ្ញាភាសាខ្មែរនិយាយជាភាសាខ្មែរខ្លះហ្នឹងនិយាយភាសាខ្មែរច្រើនហ្នឹងគឺខ្ញុំចង់ដឹងថាតើ content ជាខ្មែរនេះអាចមាន subscriber រហូតដល់1លានអត់បើខ្ញុំមិនធ្វើលំដាប់ international content នោះខ្ញុំអត់ធ្វើជា content សម្រាប់ពួកសម្រាប់លក្ខណៈជាអន្តរជាតិណាធ្វើសម្រាប់ខ្មែរសុទ្ធអញ្ចឹងតើអាចដល់1លានទេគឺជាការ challenge គឺជារឿងដែលខ្ញុំចង់ដឹងថាអាចទៅរួចឬអត់ហើយរយៈពេលប្រហែលឆ្នាំដែលខ្ញុំធ្វើវានេះណាបងប្អូនហើយឥឡូវទៅបាន 100k ជាងដែរជាជោគជ័យធំរបស់ខ្ញុំជំហានទី1ហើយជំហានមួយនេះទៀតគឺខ្ញុំធ្វើបន្តទៀតហើយបងប្អូនទាំងអស់គឺជាផ្នែកដ៏សំខាន់មែនតើបងប្អូនអ្នករៀនអង់គ្លេសជាមួយខ្ញុំនេះដែលបងប្អូនកំពុងតែមើលវីដេអូនេះបើសិនជាបងប្អូន control channel ដេករៀន control ការបង្រៀនរបស់ខ្ញុំការចែករំលែកមេរៀនភាសាអង់គ្លេសរបស់ខ្ញុំនៅក្នុង YouTube ខ្មែរមួយនេះពេលខ្លះទោះបីជាបងប្អូនមិនសូវបានរៀនក៏ដោយបងប្អូនអាចជួយចុច subscribe channel នេះទុកឬក៏បងប្អូនក្នុងម្នាក់ខ្ញុំជឿជាក់ថាបងប្អូនស្គាល់មិត្តភ័ក្តិច្រើនអញ្ចឹងបងប្អូនអាចជួយណែនាំគាត់អញ្ចឹងខ្ញុំជឿជាក់ថា
content channel ខ្មែរដែលធ្វើឡើងដើម្បីកូនខ្មែរយើងអ្នករៀននេះខ្ញុំជឿតាក់ថាអាចនឹងឈានទៅដល់1M subscriber 1លាន subscriber បើទុកជាបងប្អូនជាជនជាតិខ្មែរបងប្អូននៅប្រទេសណាក៏ដោយនៅប្រទេសក្រៅក៏ដោយនៅស្រុកខ្មែរក៏ដោយគឺបងប្អូនអាចជាលក្ខណៈមួយបងប្អូនចូលរួមជួយខ្ញុំក៏ដូចជាបងប្អូនជួយខ្លួនឯងដែរគឺបានន័យថាវាជា content យូរអង្វែងសម្រាប់អ្នករៀនវាជារឿងដែលមានប្រយោជន៍ច្រើនមែនទែនទោះបីជាវាមិនមែន channel ល្អឥតខ្ចោះតែវាជាប្រភព channel មួយដែលផ្ដល់នូវចំណេះដឹងផ្នែកភាសាអង់គ្លេសហើយទៅខាងមុខទៀតខ្ញុំធ្វើរឿងច្រើនទៀតទៅខាងមុខទៀតបន្ទាប់ពីកម្រងនិយាយភាសាអង់គ្លេស3-5ថ្ងៃជាមានមេរៀនបន្តទៀតអញ្ចឹងទៅខ្ញុំគិតថា channel ដេករៀននេះគឺមិនគួរមើលរំលងទេបងប្អូនអាចជួយទីមួយបងប្អូនខ្លួនឯងដែលឃើញវីដេអូនេះជួយ subscribe ចុចពាក្យថា subscribe ដេករៀនហើយបើពេលដែលបងប្អូនចុច subscribe ហើយវាត្រូវការ email គឺបងប្អូនអាចជួយបង្កើត email មួយ plate ចុច subscribe ទៅវាមានប្រយោជន៍ច្រើនទី2បងប្អូនអាចជួយណែនាំមិត្តភ័ក្តិណាដែលបងប្អូនស្គាល់វាគឺជាការមិនមែនជាណែនាំទៅរកផ្លូវខុសឯណាគឺជាការណែនាំឲ្យស្គាល់ channel មួយដែលអាចជាប្រយោជន៍ដល់ការរៀនសូត្រគឺវាជារឿងល្អមែនទែនបងប្អូនវាអត់មានខាតហើយក៏វាអត់មានប៉ះពាល់ដល់សង្គមដែរមានតែជួយដល់សង្គមអញ្ចឹងការជួយរបស់បងប្អូននេះគឺជារឿងសំខាន់មែនទែនការ share ព័ត៌មានតកតនការរៀននេះគឺជាការ share បែបជួយដល់សង្គមណាបងប្អូនវាល្អប្រសើរជាងការ share នៅរឿងខ្លះដែលយើង share ទៅហើយវាប៉ះពាល់ដល់សង្គមបងប្អូនបាទវាបំពុលដល់សង្គមបាទអញ្ចឹងខ្ញុំជឿជាក់ថាcontent មួយនេះខ្ញុំនៅតែជឿជាក់ថាវានឹងឈានទៅដល់1លាន subscriber គ្រាន់តែថាត្រូវការពេលវេលាហើយត្រូវការជ្រុំជ្រែងពីបងប្អូនទោះបីជាបងប្អូនគ្មានថវិកាជួយជ្រុំជ្រែងនៅក្នុងការផលិតវីដេអូមេរៀននេះក៏ដោយចោះគ្រាន់តែបងប្អូនជួយ subscribe ហើយជួយ share នៅពេលណាដែលឃើញវីដេអូមេរៀននេះគឺ share បើបងប្អូនគិតថាមានប្រយោជន៍ share ចែករំលែកហើយណែនាំមិត្តភ័ក្តិរបស់បងប្អូនឲ្យស្គាល់ channel ដេករៀននេះគឺជារឿងល្អមែនទែនហើយខ្ញុំបាទពិតជាអរគុណច្រើនមែនទែនឆ្លៀតក្នុងឱកាសនេះខ្ញុំសូមអរគុណច្រើនបងប្អូនដែលតែងតែ comment ពាក្យល្អមកគ្រប់វីដេអូរបស់ខ្ញុំបាទគឺពេលខ្លះខ្ញុំអត់បានឆ្លើយតបក៏ពិតមែនតែខ្ញុំបានឃើញខ្ញុំក៏ប្រញាប់ទៅធ្វើចុច like បេះដូងហើយក៏ទៅធ្វើមេរៀនអីបន្តទៀតក៏ប៉ុន្តែបងប្អូនគឺជាធាតុផ្សំដ៏សំខាន់សម្រាប់ខ្ញុំបាទផ្ទាល់គឺបើគ្មានការគ្រប់គ្រងគ្មានការជួយគ្រប់គ្រងលើកទឹកចិត្តពីបងប្អូនក៏ខ្ញុំនៅតែទៅមុខក៏ប៉ុន្តែវាហាក់ដូចថាទៅរឿងយឺតកម្លាំងយើងមិនសូវមានតែឥឡូវហ្នឹងគឺខ្ញុំពោពេញទៅដោយធម៌ពលបើទុកជាខ្ញុំជួបប្រទះនៅបញ្ហាខ្លះក៏ដោយមិនមែនថាខ្ញុំមិនជួបទេអាការធ្វើមេរៀននេះគឺជួបខ្លះក៏ប៉ុន្តែវាជារឿងតូចមែនទេក្នុងភ្នែកខ្ញុំអាបញ្ហាដែលខ្ញុំជួបនឹងតូចមែនទេតែរឿងដែលខ្ញុំផ្ដោតសំខាន់គឺសប្តាហ៍ថ្ងៃហ្នឹងគឺខ្ញុំធ្វើមេរៀនឲ្យកូនសិស្សខ្ញុំដែលរៀនមួយខ្ញុំផ្ទាល់ផងធ្វើដាក់ YouTube ផងហើយនឹងចេញធ្វើការនៅកន្លែងមួយទៀតដើម្បីយកអាលុយហ្នឹងមកទប់ទល់នៅក្នុងការធ្វើមេរៀននេះអញ្ចឹងបងប្អូនហើយខ្ញុំសូមផ្ញើបងប្អូនណាសូមផ្ញើ YouTube នេះនឹងបងប្អូនផងណាបាទហើយសង្ឃឹមថាបងប្អូននឹងជួយ share នឹងជួយណែនាំមិត្តភ័ក្តិឲ្យស្គាល់channel ដេករៀនហើយនឹងឈានទៅដល់1លាន subscriber ហើយបងប្អូនចាំដើរជាមួយគ្នាណាបងប្អូនបងប្អូនចាំមើលពីឥឡូវហ្នឹងបងប្អូនដែលមិនទាន់មានកូនរហូតដល់បងប្អូនការហើយកូនណាកូនឯងទៅមើលមក channel លោកគ្រូដេករៀនបាន1Mនៅបាទអូអាកាលឯងនៅកន្លោះនៅកំមុំរៀនហ្នឹងអាកូនអើយបាទហ្នឹងបងប្អូនបាទចាំមើលប្រហែលជា 4-5 ឆ្នាំទៀតបានណាបងប្អូនបាទយើងមើលមិនឃើញណោះបាទអញ្ចឹងខ្ញុំបាទអរគុណច្រើនហើយសម្រាប់ការគ្រប់គ្រងហើយសង្ឃឹមថាបងប្អូននឹងជួយ subscribe ហើយនឹងជួយ share វីដេអូមេរៀននេះហើយព្រោះ channel មួយនេះគឺជាប្រភព channel ដែលតាក់ទងទៅក្នុងភាសាអង់គ្លេសហើយដែលជា channel ដែលមិននិយាយត្រឹមតែភាសាទេវាអាចមានអត្ថន័យប្រកបបែបអប់រំច្រើននៅក្នុងភាសាអង់គ្លេសហ្នឹងអូខេអញ្ចឹងអរគុណច្រើនបងប្អូនយើងនឹងជួបគ្នានៅវីដេអូមេរៀនក្រោយទៀតបាទសូមអរគុណសូមជម្រាបលាបាយបាយ